បាទថ្ងៃមុនខ្ញុំបាន post ជាមួយនឹងពីរបៀបធ្វើ design កិច្ចការផ្ទះក្នុង Word ណាសម្រាប់ក្មេងៗហើយតាក់ទងជាមួយនឹងកន្លែងអក្សរដបនេះគាត់សួររក font តឡើងហើយនឹងរបៀបតឡើងអញ្ចឹង font ខ្ញុំប្រាប់ថានៅក្នុង Telegram បើយើងអាចចូលយកបានហើយរបៀបតឡើងអត់មានបាក់មកខ្ញុំបើកមើលទៅអញ្ចឹងចូលក្នុងនោះ search ដាក់ផ្សេងនេះក៏ចេញដែរបាទហើយមើល channel របស់ខ្ញុំក៏ channel ណាក៏បានឲ្យតែមាន font នេះឈ្មោះថាបាទ .openkhmer.school ហ្នឹងយើងបាទយើងមកស្ដាំយកពាក្យថា show in folder បាទ show in folder ហើយបាទយើងនឹងឃើញវានៅក្នុង folder មួយទេបាទកន្លែងនេះណាអញ្ចឹងខ្ញុំមកស្ដាំយកពាក្យថា install ដូចជាអត់មានបាក់អីចឹងណាហើយវា load ដាក់ពាក្យថា reflect នេះបើថាខ្ញុំ install រួចហើយអញ្ចឹងបើសិនវា load អញ្ចឹងចុច yes មកក៏បានអត់អីទេហ្នឹងបាទបន្ទាប់មកយើងបិទ Microsoft Word យើងសិនបាទបិទហើយបើកវិញមកបាទចេញធម្មតាហើយ search រកពាក្យថា open នេះបាទ open khmer school dot អញ្ចឹងយើងអាចបាទ copy ធ្វើជា design មេរៀនអីចឹងបានណាបាទមានកមានខអញ្ចឹងទៅបាទអាចឆ្នៃបានដែរប៉ុណ្ណឹង។